អាម៉ាក់សមឿន ទី1 round 1 បាទគូឯកចុងក្រោយទឹកទី1អឺបាទជើងអរិយកណ្ដុកអាល់ហ្សេរីអាយយអត់ដើរចូលវាយតែម្ដងណែអានឹងបានគេហៅអ្នកកីឡាអាមរិនចាប់ជាប់ចាប់ជាប់កែងមួយសព្រះរៀមអើមកទៀតហើយបង្គោលខៀវដើរចូលវាយអាមរិនតែម្ដងជង្គង់មួយកែងអត់ដល់ទេ បាទបង្គោលខៀវទាត់ជើងក្រោមស្រាលមួយទាត់មួយវិញសងបាទជង្គង់មួយទាត់មួយជើងវិញអូយជង្គង់ទៀតហើយកែងទៅអើយអូយមួយកែងស្អាតមួយជើងរឹតតែឆ្ងាញ់បា អូ ទ សន្លប់នេះបានគេហៅសន្លប់មែនមែន បាទ តោមយើងរាប់អានមិត្តភាពនេះបាឆ្វេងរបស់កីឡាករអាស៊ីជង្គង់មួយទៀតកែងបាទជង្គង់អូយណែនណាស់បាទទៅហើយផ្លឹបបាកែងបត់ស្ដាំរបស់អាមរិនទាត់កាត់មកជើងទៀតចូលកនៅនឹងហើយនេះមកកែងផ្លឹបអឺបាទទាត់មានមានបាទទាត់បច្រាស់មកវិញទៀតនេះ ជង្គង់នេះកន្លែងជង្គង់ហ្នឹងចាំមើលជង្គង់ហ្នឹងនេះជង្គង់លឿនតែបន្តិចទៀតធ្គាមញ្ញាកដាលបាត់ បាទជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសសូមអរគុណបង្គោលក្រហមអេអាមរិនភូថងឈ្នះគណៈករបង្គោលខៀវដោយកីឡាករបង្គោលខៀវស្លាប់នៅក្នុងទឹកទី1